អតីតកីឡាកររបស់ក្រុមតោខៀវឆែលស៊ីគឺជាចេញពីអង់គ្លេសទៅកាន់អ៊ីតាលីគឺอาชีพរបស់គេកាន់តែភ្លឺស្វាងឡើងគឺលេងល្អរ៉ូប៊ីនលូតតឆែកបាទលោកมันមានក្ដីនៅឆែលស៊ីហើយលោកផ្លាស់ទៅកាន់ AC Milan ចំនួនដំណែងកីឡាករគឺរបស់ Newcastle គឺដែលត្រូវគឺមកកាន់អ៊ីតាលីការប្រទេសគឺអង់គ្លេសវិញនោះគឺថូនាលីគឺរ៉ូប៊ីនលូតតឆែកនេះគឺគេលេងបានល្អមែនទែន ហើយគេផ្លាស់ទៅ AC Milan 17លានផោនសម្រាប់កីឡាកររូបនេះហើយសង្ឃឹមថាលោក Gareth Southgate នឹងអាចកោះហៅរូបគេបាទគឺទៅចូលរួមជាមួយនឹងក្រុមជម្រើសជាតិអង់គ្លេសការប្រកួតពានរង្វាន់ទ្វីបអឺរ៉ុបនៅលើកដៅខាងមុខនេះដែលអង់គ្លេសត្រូវទៅធ្វើការប្រកួតប្រចាំនៅក្នុងប្រទេសអាលម៉ង់ផងដែរ ដែល like Eden Hasat បាទគឺតែធ្លាប់លេងឲ្យក្រុមលីលបានទៅចូលរួមសម្ពោធបើកទីលានវកハតបាទគឺក្រុមលីលនៅក្នុងក្របខ័ណ្ឌលីកអងរបស់ប្រទេសបារាំងជាលើកដំបូងបន្ទាប់ពីចាក់ចេញបាទគឺទៅរួមជាមួយនឹងឆែស៊ីតាំងពីឆ្នាំ2012ហើយគេក៏ធ្លាប់ជួយឲ្យក្រុមលីលឈ្នះជើងឯកនៅក្នុងក្របខ័ណ្ឌលីកអងរបស់ប្រទេសបារាំងកាលពីឆ្នាំ2011ផងដែរហាសាធ្លាប់លេងបាន193ប្រកួតសុតបាន53គ្រាប់ឲ្យក្រុមលីល មុននឹងចាក់ចេញទៅឆែស៊ីគឺគឺ2012នៅក្នុងតម្លៃ32លានប៉ោននៅស្តេនហ្វតព្រីចនោះគេឈ្នះជើងឯកដោយជាព្រីមលីកចំនួន2ដងយូរ៉ូប៉ាលីក2ដង FA Cup លីក Cup ហើយក៏ធ្លាប់ឈ្នះពានរង្វាន់បាទកីឡាករលេញល្អប្រចាំឆ្នាំកាលពីឆ្នាំ2015ហើយចាក់ចេញទៅកាន់ក្រុមរៀលម៉ាឌ្រីត2019បាទគឺតួរងរបូសលេញបានល្អបង្ខំចិត្ត ប្រកាសចូលនិវត្តត្រឹមវ័យតែ33ឆ្នាំតែប៉ុណ្ណោះដលាយកីឡាករ Dias បាទកីឡាកររូបនេះត្រូវបានគ្រូជំនះជាតិបាទគឺកាត់ចិញ្ចពីក្រុមជំនះជាតិតែម្ដងបាទគឺ Ben Berendon Dias គាត់កើតបាទគឺនៅបាទគឺទីក្រុងបាទគឺ Seville របស់ប្រទេសអង់គ្លេសទេហើយបាទគឺគាត់មានសញ្ជាតិពីរអង់គ្លេសហងឈីលីផងគាត់ជាប់ក្រុមជំនះជាតិឈីលីមួយរយៈដែរបាទគឺ27ប្រកួតដែរ បាទគឺសម្រាប់ក្រុមជំនឿជាតិឈីលីបន្តែមូលហេតុដែលគ្រូបាទគឺកាត់ចិញ្ចင်းនឹងដោយសារប៊ិនបារិតតនដាយអឹសនឹងគឺអត់ចេះនិយាយភាសាអេស្ប៉ាញទេព្រោះថាឈីលីគាត់និយាយអេស្ប៉ាញហើយគាត់កើតនៅអង់គ្លេសអញ្ចឹងគេដំបូងគាត់មានសິດចូលរួមក្រុមជំនឿជាតិឈីលីបន្តែបាទមួយរយៈក្រោយនេះគាត់អត់បានប្រឹងប្រែងរៀនភាសាឈីលីភាសាអេស្ប៉ាញទេបាទធ្វើឲ្យគ្រូបាទគឺត្រូវកាត់ចិញ្ចင်း មុនបាទគឺការប្រគួតបាទគឺឈីលីត្រូវប្រគួតជាមួយនឹងអាបេនីក្នុងប្រទេសបារាំងក្នុងការប្រគួតកម្ដៅសាច់ដុំមត្តភាពអន្តរជាតិស្របពេលដែលលោកគ្រូរីកាដូបាទគឺការីស្កានេះសម្រាប់ចាត់បាទគឺដកគាត់ចេញពីក្រុមជំនឿជាតិឈីលីអតីតខ្សែប្រយុទ្ធរបស់ក្រុម Lake Bon River ធ្លាប់សុតបាន7គ្រាប់លេងបាទគឺ27ប្រគួតឲ្យក្រុមជំនឿជាតិឈីលីបាទហើយពេលនេះត្រូវដកចេញពីក្រុមជំនឿជាតិហើយ ដោយមូលហេតុបាទគាត់មិនអាចនិយាយពីសារបាទគឺអេស្ប៉ាញបានបាទគឺมันមានលក្ខណៈគ្រប់គ្រាន់សម្រាប់ចូលក្រុមជម្រើសជាតិជ ூட் បេលីងហាមដែលត្រូវបានស្គាល់ពានកលាបាទតប្រទេសបាទគឺអេស្ប៉ាញបាទពីណីมันឲ្យចូលរួមប្រកួតពីប្រកួតនោះលោកបានប្រតិកម្មនៅក្នុងការដាក់ពេលនេះថាគឺជារឿងអស់សំណើចហើយថែមទាំងអាងថាបាទខ្លួនជាកីឡាករចំណូលថ្មីនៅប្រទេសអេស្ប៉ាញ ទើបអញ្ញាកណ្ដាលបាទគឺយកធ្វើជាឧទាហរណ៍ដើម្បីគម្រាមដល់ក ලා ករតន្ត្រីក ලා ករវិញ20ឆ្នាំនេះរងពីនៃពីប្រកួតពីសํานักគណៈកម្មការពីនៃក្របខណ្ឌឡាលីกาបន្តពីទទួលបានកាតក្រហមប្រកួតស្មើជាមួយនឹងក្រុមវ៉ាឡង់សៀររួចមកដូច្នេះគាត់ថាគាត់ជាក ලා ករចំណូលថ្មីឲ្យបាទគឺអញ្ញាកណ្ដាលត្រូវដាក់ពីនៃដើម្បីគម្រាមក ලා ករផ្សេងនៅក្នុងប្រទេសអង់គ្លេសបាទឃើញថាបាល់ទាត់គឺជា កីឡាមួយបាទយើងមកតទៅព័ត៌មានមួយទៀតបាទគឺបាល់ទាត់គឺជាកីឡាមួយពេញនិយមហើយចូលចិត្តជាងគេទាំងអស់នៅក្នុងនោះគេបានបង្ហាញបាទចុងក្រោយថាក្លឹបដែលជោគជ័យជាងគេនៅក្នុងអង់គ្លេសនេះគឺមានតែលីវើភូលទេពីដើមខ្ញុំគិតថាមេនយូតាលីវើភូលជាក្រុមមួយជោគជ័យជាងគេប្រសើរថាបានពានរហូតដល់ទៅ46ដងនៅក្នុងប្រវត្តិសាស្ត្ររបស់ខ្លួន ហើយក្រុមនេះគឺល្បីល្បាញជាងគេនៅក្នុងទសវត្សរ៍ទី60និង80បាទយើងនិយាយរອບត្រួសត្រាស់ទៅដោយជា챔 ্প ៀនលីក6ដងបាទព្រីមលីក19ដងបាទគឺ19ដងហើយពៀនផ្សេងផ្សេងទៀតជាពិសេសក្រោមការដឹកនាំរបស់លោកក្លបនេះចុងក្រោយឆ្នះដូចជា챔 ্প ៀនលីកព្រីមលីកឥឡូវនេះបានការបាខាបកាប់មួយហើយមុននឹងលោកចាក់ចេញបាទគឺនៅលើរដូវកដៅខាងមុខនេះអញ្ចឹងលីវើពូលគេចាត់ទុកថាជាក្លឹបបាល់ទាត់អាជីព ដែលជោគជ័យជាងគេហើយឈ្នះពៀនច្រើនជាងគេរហូតដល់ទៅ46ដង